ជនជាតិសកលជំរាបសួរប្រិយមិត្តរបស់ STV Cambodia ទាំងអស់គ្នាទីមិត្តរីស្វាគមន៍សាជាថ្មីមកកានពីបន្តជាមួយនឹងសាច់រឿងទេពធីតាពុះនិងកម្លាំងកម្ចាត់បិសាចស្ទើភ្លើងរបស់យើងបន្តទៀតភាពនេះលីលំទាំងភាពកំ plaign ទាំងភាពកំសត់អីមានមកជាមួយគ្នាទាំងអស់គ្នាទប់ទឹកណាស់បន្តិចណាប្រជា សៅទីអន្តរជាតិអ្នកគ្រូរបស់ハウសៀនហ្នឹងក៏កំពុងតែនាំបិសាចកញ្ជ្រូនកន្ទុយ9ត្រឡប់ទៅវិញតាមផ្លូវនេះកញ្ជ្រូនកន្ទុយ9គេក៏ស្ងល់គេថាម៉េចបានជានាងចាប់តែខ្ញុំអ៊ីចឹងចុះបិសាចពូសោហ្នឹងមិនក៏នាងមិនព្រមចាប់ក៏ទៅខ្ញុំបិសាចនឹងគេដែរបន្តែគូអាណិតណាស់គ្មាននារណាគេមកសម្លាញ់ខ្ញុំទេបិសាចពូសោគេមានកូនសិស្សរបស់នាងសម្លាញ់បន្តែខ្ញុំរត់នាងតាមចាប់ខ្ញុំគ្រប់កន្លែងទាំងអស់ដល់តែពេលឃើញបិសាចកញ្ជ្រូនកន្ទុយ9ហ្នឹងរៀងកំសត់ខ្លាំងពេកទៅណា សិស្សៗដែលជាអ្នកគ្រូរបស់ហាវសៀនហ្នឹងគាត់ក៏លើកទឹកចិត្តទៅកាន់បិសាយកិនជ្រឹងកន្ទុយ9ថាបានហើយគាត់មិនបាក់ចិត្តច្រើនពេកអីព្រោះมันយូរមិនឆាប់ហ្នឹងក្រែងលោប្រហែលជាឯហ្នឹងអាចនឹងមានដំណាម្នាក់មកឆ្លឡាយឯដែរផងក៏មិនដឹងគាត់ថាវាមិនទាន់ដល់ពេលអញ្ចឹងហើយក៏មិនទាន់អាចអស់សង្ឃឹមអីតែនៅក្នុងកន្លែងហ្នឹងមាននិយាយទាំងតាពីរនាក់គាត់អង្គុយញ៉ាំអាហារហ្នឹងគាត់កលិចមកគឺឃើញថាពីរនាក់ហ្នឹងចាប់ដៃចាប់ជើងគ្នាអញ្ចឹងគាត់ក៏ថាអូយ មតាវីអាយរៀនផ្អែមល្ហែមដូចជាដែលមើលអឺមែនដល់យយវីអត់អីទេចាំខ្ញុំផ្អែមល្ហែមជាមួយយយវីអីអញ្ចឹងបោះឥឡូវយើងចាប់ដើមមកអញ្ចឹងចំណែកអៃលីងឡុងដែលជាពូសងរបស់យើងឯនេះវិញបន្ទាប់ទៅត្រូវរបួសប្រយុទ្ធជាមួយនឹងអ្នកគ្រូរបស់ហាវសៀនមកឥឡូវនេះនាងមិនធាន់ជាសាសស្បោនៅឡើយនោះទេមុខរបស់នាងបែរជាមានស្លាកស្នាមដូចជាមានសកាពូនៅជក់វាមិនប្រុងប្រសាត់បាត់ទៅវិញទៅក្នុងពេលនេះហាវសៀនក៏យកកដាស់យ៉ន់មួយបិទនៅលើខ្លួនរបស់លីងឡុង តែហោសិនបានប្រាប់ថាមែនទេនេះគឺជាកថាយ័នដើម្បីជួយអូននឹងជាពីរបៀបបានឆាប់រហ័សដើម្បីបំផាត់ស្អាតស្អំលើមុខរបស់អូននេះតែបងមិននឹកស្មានថាវាអាចមានប្រសិទ្ធភាពបែបនឹងទាល់តែសោះអត់អីទេបងប្រកាសជារုပ်វិទ្យាសាស្ត្រដើម្បីធ្វើយ៉ាងណាឲ្យមុខរបស់អូននឹងស្អាតស្អំដោយការវិមុនវិញអញ្ចឹងប៉ុន្តែនៅក្នុងពេលនេះទឹកជិតរបស់លិញឡងហាក់ដូចជាគេហៅថាបាក់ទឹកជិតខ្លាំងណា ព្រោះកត្តានៅពេលនេះគ្រប់គ្រងគ្នាប្រហែលជាដឹងថាខ្លួនគឺជាបិសាចបែបហ្នឹងណប់ជាឬអើងសូម្បីតែហៅសៀនដែលជាប្តីនឹងក៏មានការភិតភ័យការប្រុងប្រយ័ត្នដែរណាមួយទៀតមុខមាត់របស់និងបែបហ្នឹងទៀតនឹងប្រហែលជាគេកាន់តែខ្លាចថែមទៀតផងក៏មិនដឹងតែនៅក្នុងពេលនេះលិញលំក៏បានទៅចិត្តនឹងបានប្រាប់ទៅកាន់ហៅសៀនថាបានអីទេអូនអាចមើលថែខ្លួនឯងបានបងទៅសម្រាប់វិញចោះអូនឲ្យឈិនថៃនៅមືលអូននៅកម្ដៅអូនទៅបានហើយបលោះហើយទៅក្នុងពេលនេះមើលទៅតំណងសម្ព័ន្ធភាពរបស់អ្នកទាំងពីរហាក់ដូចជារៀងប្រេះស្រាំសោះក៏ក្រោះបន្តិច ចុងក្រោយជិះថ្ញៃនៅពេលដែលជួបមកដល់ភូមិនេះឃើញទឹកមួយរបស់បងស្រីបែបហ្នឹងឯងมันបានជួយលើកទឹកចិត្តបងស្រីទេប៉ុន្តែបាយជាញុះបងស្រីថែមថាបងស្រីឃើញអត់ខ្ញុំប្រាប់ហើយថាឲ្យវល់ទៅរូននៅលើភ្នំរបស់ពួកយើងវិញទៅมันចាំបាច់មកសុំស ਿਲ ចង់ខ្លាយខ្លួនទៅទេវតាអីទេมันចាំបាច់ឆ្លងកាត់កម្មពៀវរីសនារហាយជាមួយនឹងハウសៀននឹងទេឃើញទេបងប្រាំងនិងបងគ្រប់យ៉ាងដើម្បីគេប៉ុន្តែមើលគេមើល បដោះពេលនេះទៅឲ្យគេនឹងទៅខ្លាចបងគេនឹងទៅបង្ការចំពោះបងរហូតសូម្បីតែសម្រស់របស់បងនឹងរៀងមានស្លាកស្លាមទៅប៉ុណ្ណឹងសឹងតែគេមិនអាចទទួលយកបានផងតើបងនៅទ្រាំបន្តទៀតបានអីតើបងចង់យកមនុស្សប្រភេទហ្នឹងមករស់នៅជាមួយនឹងបងអស់មួយជីវិតបែបហ្នឹងអីមិនអាចទេបងស្រីឆាប់ជឿខ្ញុំទៅអញ្ចឹងនៅក្នុងពេលនេះក៏លេចបើមឺលហើយសៀងរបស់យើងវិញគាត់កំពុងតែគិតពិចារណាដែរគាត់មានអារម្មណ៍ថារអៀសខ្លួនក៏គាត់ប្រឹកអារម្មណ៍ចំពោះលិញឡុងប៉ុន្តែចិត្តរបស់គាត់ហាក់ដូចជាខ្លាចនាងមែនណាមួយទៀតកំពុងតែប្រឹកអារម្មណ៍ថាមុខមាត់របស់នាងมันអាចវល់ទៅឡប់ទៅស្អាតដូចជាដូចដើមវិញ អង្គួយគិតអង្គួយប្រុយបារំងនឹងហើយក៏នឹកឃើញពេលវេលាធ្លាប់ឆ្លងកាត់មកជាមួយនឹងគ្នានោះទាំងជួចចតទាំងឆ្លុបបកកាយគ្នាទាំងផ្អែមល្ហែមជាមួយនឹងគ្នាគ្រប់សពបែបយ៉ាងទាំងអស់ក៏ធ្វើឲ្យគេនឹកឃើញថាมันអាចទេมันអាចធ្វើឲ្យយើងចំពោះនឹងบ้านជាដាច់ខាតព្រោះអីមើលទៅចិត្តរបស់គេនឹងហាក់ដូចជាសម្រេចចិត្តថាទោះបីជាលਿੰងឡងខ្លះទៅជារបៀបណាក៏ដោយក៏គេត្រូវតែដឹងនៅជាមួយនឹងនាងអស់មួយជីវិតដែរទៅក្នុងពេលនេះគេហៅថាច្បាស់លាស់ចិត្តខ្លួនឯងណា អញ្ចឹងហើយហៅសៀនក៏បានបញ្ញត្តបညာរត់មកមើលលីងឡុងនៅផ្ទះភ្លាមប៉ុន្តែមកដល់ផ្ទះបាយជិះមិនបានឃើញលីងឡុងទាល់តែសោះអញ្ចឹងគេក៏ថាប្រហែលជាឈិនថ្ៃនាំលីងឡុងចាក់ចេញពីកន្លែងហ្នឹងទៅបាត់ទៅហើយគឺទៅចោលគេហើយនៅពេលនេះអារម្មណ៍អ្នកគេកំពុងតែទន្ទឹងនឹងទទួលបស់នោះគឺប្រពន្ធរត់ចោលគេហើយអញ្ចឹងហើយហៅសៀននឹងគាត់ក៏ប្រវេប្រាវរត់ទៅតាមរកលីងឡុងទៅតាមសារហ្នឹងដើរសួរគេសួរឯងមានឃើញប្រពន្ធខ្ញុំអត់មានឃើញលីងឡុងដែរឬក៏អត់ទេសួរគេគ្រប់តែគ្នាប៉ុន្តែមានតែគេស្គាល់នៅក្នុងពេលហ្នឹងគេអស់សង្ឃឹមខ្លាំងមែនទែនទៅអង្គុយគេចប់នៅលើស្ពាននោះ មុខឡើងក្មើមៗនឹងឲ្យគិតថាអូចប់អស់តានាងទៅចោលខ្ញុំខ្ញុំមិនដល់ថាទៅរកនាងឯណាទេតែមកខ្ញុំរត់ចោលនាងវិញប្រហែលជានាងតាមរកខ្ញុំឃើញកម្ពុងតែអង្គុយអស់សង្ឃឹមស្ទើរតែសម្រក់ទឹកភ្នែកមកដល់ដល់នោះស្រាប់តែលីងឡុងក៏បានវើលទៅឡប់មកវិញពីក្រឡាក្នុងរបស់គេជាមួយនឹងឈិនថៃនៅក្នុងពេលនោះលីងឡុងបានប្រាប់ទៅកាន់ឈិនថៃថាបានឲ្យបងត្រៃកាសនិយាយជាមួយនឹងគាត់បន្តិចឯងទៅមុនតាតែឈិនថៃវិញគឺមិនចង់ទុកឲ្យបងនិយាយ ប៉ុន្តែយ៉ាងណាក៏ដោយមិនអាចប្រឆាំងជាមួយលីងឡុងបាននាងក៏បានចោះទៅបន្តិចក៏ចោះទៅកំស្ពាននឹងឯងឈរចាំមើលពីរអ្នកនឹងសន្ទនាគ្នានេះដែរនៅក្នុងពេលនេះលីងឡុងមកដល់ហើគឺគ្រាន់តែមកនិយាយលៀគ្នាតាមស្រួលជាមួយនឹងហៅសៀនតែប៉ុណ្ណោះលីងឡុងបាននិយាយថាខ្ញុំអរគុណសម្រាប់គ្រប់យ៉ាងទាំងអស់ដែលបងបានធ្វើល្អចំពោះខ្ញុំក៏ប៉ុន្តែនៅក្នុងពេលនេះគឺខ្ញុំបានដឹងច្បាស់ហើយថាពួកយើងមានផ្លូវដាច់រៀងខ្លួនបងមានផ្លូវដាច់របស់បងខ្ញុំមានផ្លូវដាច់របស់ខ្ញុំក៏ប៉ុន្តែនៅក្នុងពេលនេះហៅសៀនរបស់យើងក៏បានសូម បងពិតជាមានអារម្មណ៍ថាខ្លាចអូនមិនដាច់មែនបែងចែកជាមួយនឹងអូនមែនប៉ុន្តែឥឡូវនេះបងច្បាស់លាស់ក្នុងចិត្តហើយបើទោះបីជាអូនជាបិសាចក្តោរយ៉ាងណាក្តោរបងនៅតែស្រឡាញ់អូននៅតែមើលថែអូននៅតែការពីអូនអស់មួយជីវិតបន្តមកគេក៏បានប្រគល់នៅបន្តងគុជរបស់គេដែលបានសល់ទុកពីមរតករបស់គេហ្នឹងណាឲ្យទៅកាន់លិញឡុងរបស់យើងលិញឡុងថាអូនมันគួរតลอดទៅវិញទេព្រោះអ្វីវត្តមានរបស់អូនប្រកបជាធ្វើឲ្យបងមិនស្រួលរដាយហ្នឹងឯងយកល្អយើងបែកគ្នាតាមស្រួលទុកនៅអនុស្សាវរីយ៍ទាំងអស់ក្រន្តែជាការចងចាំដ៏ល្អសម្រាប់ពួកយើងធ្វើការនឹករលឹកគ្នាទៅបានហើយ បន្ទាននៅក្នុងពេលនេះហៅសៀនគេនៅតែមិនយល់ព្រមដ odal ហៅសៀនគេបាននិយាយថាអត់ទេដាច់ខាតបងមិនអោយអូនទៅចោលបងដាច់ខាតបងមិនអោយអូនទៅណាជាដាច់ខាតបងត្រូវតែអោយអូននៅជាមួយនឹងបងអូនគុំទៅចោលបងបានទេម្ដងនោះបងពិតជាសន្យាមែនបងសូមសច្ចាបងសូមស្បថជាមួយនឹងអូនថាបងប្រកັດជាមើលថែអូនបើទោះបីជាអូនជាបិសាចក៏ដោយបងមិនបកកានបន្តទៀតទេបើទោះបីជាអូនបង្ខំនៅរៀនកាយពិតប្រកັດរបស់អូនក៏បងលែងខ្លាចបន្តទៀតដែរក្នុងមួយជីវិតនេះបងមានតែអ អញ្ចឹងបន្តមកហ្នឹងគេក៏បានចាប់លិងឡងរបស់យើងអោមនេះហើយលិងឡងមើលទ <AH· like, ៅក៏ស្ម័គ្រចិត្តដែររដ្ឋធម្មនក៏ទុនចិត្តរួមរស់នៅជាមួយនឹងហាវសៀនវិញទៅអញ្ចឹងហើយការរំពឹងទុកការសងសែងរបស់ចិនថៃគឺពិតជាត្រឹមត្រូវមែនបើឲ្យពីរអ្នកនឹងនិយាយគ្នាប្រកាសជាមិនយូរមិនឆាប់គង់ទៅបាននៅជាមួយគ្នាវិញនេះប៉ុន្តែมันដឹងធ្វើយ៉ាងម៉េចទៅដល់ម្ដងស្ទះវិញហាវសៀនព្យាយាមបម្រាបប្រព័ន្ធរបស់ខ្លួនមកជុកតាមមកជុកអីដើម្បីឲ្យជាពីររបោះនេះសង្ឃឹមថាថ្ងៃមុខថ្ងៃក្រោយប្រកាសជាលែងមានស្លាកស្នាមនៅលើមុខហើយប៉ុន្តែភ្លៀងភ្លៀមហ្នឹងកំពុងតែបជប់បងហ្នឹងចិនថៃក៏មករំខាន ជីងថៃថាມັນចាំបាច់ឲ្យលោកបញ្ចុកឆ្នាំបងស្រីខ្ញុំទេតោះខ្ញុំជិះអ្នកបញ្ចុកក៏បានដែរមកឲ្យវាមកខ្ញុំមកបន្តមកក៏ទៅដណ្ដើមឆ្នាំចਿੰងពីដៃរបស់ហៅសៀនហ្នឹងយកមកបញ្ចុកទៅកាន់លាញលងតែលាញលងថាມັນចាំបាច់ទេបងអញ្ញាមវាតែខ្លួនឯងបានបើសិនជាហៅសៀនណាបញ្ចុកក៏ឲ្យវាបញ្ចុកប៉ុន្តែដល់ជីងថៃមកអញ្ចឹងញ៉ាំខ្លួនឯងក៏បានដែរចំណែកជីងថៃនេះវិញគេក៏មានស៊ូយិនហ្នឹងតាមបញ្ចុកឆ្នាំដែរស៊ូយិនថាជីងថៃយកអូនមិនទាន់ ចំណុយហៅសៀនគេឃើញគេផ្អែមល្ហែមជាមួយគ្នាអញ្ចឹងមកកាត់សង្វាក់ខ្លួនឯងអញ្ចឹងគេក៏បានស្បៃបន្តុះទៅកាន់ឈិញថៃជាមួយនឹងស៊ូយាងថាបានហើយបើពួកឯងទាំងពីរអ្នកចង់បញ្ចុកគ្នាចង់ផ្អែមល្ហែមជាមួយគ្នាទៅបញ្ចុកគ្នានៅខាងក្រៅទៅឆាប់ចាញ់ទៅព្រ្លៀមទៅអញ្ចឹងហើយក៏ដេញពីរអ្នកនោះទៅពីរអ្នកកងើបទៅប្រភេទអុភីងទៅបាត់ទៅឥឡូវនេះហៅសៀនក៏បានស្បៃឲ្យទៅកាន់លិញលងរបស់យើងនេះថាដាច់ខាតអូនត្រូវតែរកប្តីទៅឲ្យឈិញថៃទៅក រោគបដិឲ្យគិតមកចេះឥឡូវហ្នឹងហៅសៀនជាមួយនឹងឈីងថៃកំពុងតែសម្លឹងពាក់មុខយកដាក់គ្នាឲ្យ២នាទីហ្នឹងកំពុងតែធ្វើសង្គ្រាមតាមរយៈកៅភ្នាចលីងលងជាយមខនហ្នឹងក៏២នាទីហ្នឹងມັນស្ដាប់ដែរឥឡូវនេះឈីងថៃកាន់តែខ្លាំងទៅទីរយទេຕົកភោងស្រីបន្តទៅកាន់ហៅសៀនថាយ៉ាងម៉េចគិតស្មានថាបងស្រីដ៏អស្ចាររបស់ខ្ញុំនេះបងស្រីដ៏ល្អអត់ចាស់របស់ខ្ញុំនេះមកឆ្លឡាយមនុស្សធម្មតាដូចជាលោកហ្នឹងហីហ៎លោកគ្រូ សូមអត់តើគាត់នឹងឆ្លឡាញ <u Cam> ់ល <believed> <us Leonard> ោកដូចស្มาะអីមនុស្សអសមត្ថភាពដូចជាលោកអ៊ីចឹងហ្នឹងហៅសៀនថាខ្ញុំមិនជឿសម្ដីរបស់នាងទេនាងមិនចាំបាច់និយាយប្រเดประដាសឡើយនៅក្នុងពេលនេះហ្នឹងលិញឡងរបស់យើងក៏ជាជាមតិយល់ទៅកាន់ហៅសៀនថាហៅសៀនក៏ស្ដាប់សម្ដីប្រเดប្រដាសរបស់នាងអីនាងគ្រាន់តែចេះតែនិយាយទេប៉ុន្តែជីញថៃនេះគាត់ក៏ចាប់ដៅបង្ញុះថែមក៏ថាខ្ញុំចេះតែនិយាយយីលោកមិនគិតខ្លួនឯងទៅមើលមើលតើលោកអសមត្ថភាពមែនដែរឬក៏អត់ទេប្រសិនបើបងស្រីរបស់ខ្ញុំពិតជាឆ្លឡាញ់លោកមែនណាពួកអ្នកទាំងពីរប្រហែលជាមានកូនយូរណាស់ទៅហើយមិនឃើញទេ មកឲ្យបងស្រីរបស់ខ្ញុំគ្រាន់តែចង់សម្ដេចសិលคล้ายខ្លួនទេវតាបានមកមានស្នេហាជាមួយនឹងលោកនឹងនោះតែមកពីលោកអសមត្ថភាពប្រសិនរបស់លោកអាចធ្វើឲ្យបងស្រីរបស់ខ្ញុំមានកូនបានគាត់ប្រកាសថាអាចសម្ដេចคล้ายទៅជាទេវតាបានបានបាត់ទៅហើយព្រោះអីបានបានចាប់ស្នេហាជាមួយនឹងលោកអញ្ចឹងគាត់ប្រកាសជាលែងត្រូវការលោកជាមនខានមនុស្សអសមត្ថភាពដល់តទៅពេលគិតដល់ចំណុចដឹងហើយសៀរនឹងវិញគេអនចិត្តខ្លួនគេដែរពួកមើលតាគេនឹងដូចជាមិនអាចធ្វើឲ្យលោកមានកូនបានមែនລະរបៀបអញ្ចឹងអញ្ចឹងគេថាបាន យល់បែបយល់ច្រឡំអន់ចិត្តឬមួយក៏យល់យើងអីផ្សេងអញ្ចឹងខ្លាច់ជឿសម្ដីរបស់ឈិនថៃរដ្ឋាលីងឡងគ្រាន់តែមកបោកហៅសៀនដើម្បីសម្រេចសិលខ្ល้ายខ្លួនទៅជាទេវតាហ្នឹងតែហៅសៀនវិញឆ្លុយទៅតាមងថាបានខ្ញុំយល់របស់ខ្ញុំដឹងខ្ញុំដឹងថាខ្ញុំត្រូវធ្វើយ៉ាងណាហើយខ្ញុំធ្លាប់ទៅ clinic របស់ខ្ញុំវិញហើយមកដល់ clinic វិញក៏ងតែអង្គុយមើលកំពីពេទ្យរបស់គេនេះប៉ុន្តែគ្មានពលឹងទៅជប់នឹងខ្លួនទេរមពេទ្យហ្នឹងក៏មានអ្នកជំនឿម្នាក់បានយកបត្រាក្រហមហ្នឹងមកសងគុណទៅកាន់ ក៏គាត់ជួនពោបន្តទៅបានដឹងថាលោកគ្រូពេទ្យហៅសៀននឹងទើបតែរៀបការរួចអញ្ចឹងហើយគាត់ជួនពោឲ្យលោកគ្រូពេទ្យហៅសៀននឹងឆាប់មានកូនបន្តវិញបន្តចំនួនរបស់គេបន្តតកោលអញ្ចឹងទៅមិនតែប៉ុណ្ណោះអ្នកជំនួយនៅនឹងគាត់បានប្រាប់ថាឥឡូវនេះមិនទាន់តែខ្ញុំទេមានអ្នកភូមិយើងជាច្រើនដែលតែងតែត្រូវបានលោកគ្រូពេទ្យឆ្លប់ជួយសិក្សាការវិមុននឹងកំពុងតែរមចាំមើលសមិទ្ធផលរបស់លោកគ្រូពេទ្យចាំជួយអបអបទៅដល់លោកគ្រូពេទ្យប្រហែលជាតិចទៀតនេះមានកូនប្រ ហៅសៀនក្បោះបញ្ញាបញ្ញាយកបត្រារហោមមកញ៉ាំភ្លឹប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 មែនហើយខ្ញុំណឹកឃើញហើយគេគ្រប់គ្នាកំពុងតែចាំមើលខ្ញុំអញ្ចឹងខ្ញុំមិនអោយពួកគេខុសអំណងទេខ្ញុំត្រូវតែរកវិធីបានដល់តាពេលជីញថែទៅវិញនៅតែព្យាយាមបញ្ចុះបញ្ចូលបងស្រីរបស់ខ្លួននេះឲ្យទៅរួមនៅលើភ្នំជាមួយគ្នាវិញតើក៏មិនរួមនៅកន្លែងនឹងអីមិនបានជាបងស្រីមិនរវល់ជាមួយខ្ញុំអញ្ចឹងបងស្រីខឹងជាមួយខ្ញុំហើយព្រោះពេញនឹងហៅសៀនគេក៏ចូលមកដល់គេក៏បានដេញជីញថែជី អញ្ចឹងជីញថៃចេញទៅក៏ដាល់បុកハウសៀនមកទំហឹងពឹងមួយសិនទៅទៅរឿងគេសិនបន្តមកハウសៀននៅវិញក៏ចាប់ដាក់មកអោបប្រពន្ធបដលភៀកក៏ដាល់មកអីប្រពន្ធនេះចំណែកអីលីងឡំក៏សួរថាមកយ៉ាងបងឈប់ខឹងជាមួយនឹងខ្ញុំអីហើយハウសៀនថាបងមិនខឹងនឹងអូនឯណាប៉ុន្តែបងខឹងជាមួយនឹងជីញថៃទង្វើរបស់ជីញថៃធ្វើដាក់អូនបងមិនចូលចិត្តទេលីងឡំថាអីទេក៏បកកាន់ជាមួយនឹងជីញថៃអីចរិតរបស់នាងគឺតែប៉ុណ្ណឹងទៅហើយខ្ញុំរស់នៅជាមួយនឹងនាងរាប់ពាន់ឆ្នាំមកហើយខ្ញុំដឹងចរិតរបស់នាងប៉ុន្តែនាងគ្មានអំណរអក្រក់ចំពោះខ្ញុំនោះទេ បន្ទាប់មកខាសិនកូននិយាយថារីទេអញ្ចឹងចាប់តាំងពីពេលនឹងតទៅបងគ្រាន់តែសង្ឃឹមថាអាចនឹងរួមរស់នៅជាមួយនឹងអូនសោយសុខបែបជីវិតបែបនេះអស់មួយជីវិតតទៅបងកើតកូនបងកើតចាស់ជាមួយនឹងគ្នាបងប្រកាសជាស្រឡាញ់អូនថ្នាក់ស្រពអូនអស់ពីចិត្តជាមិនខាននោះទេអញ្ចឹងក្នុងពេលនេះបងគ្រាន់តែសង្ឃឹមថារឿងមួយគឺយើងនឹងបង្កើតកូនជាមួយនឹងគ្នាដល់តទៅដល់ចំណុចនឹងតទៅនេះខាងលិញរងរបស់យើងគាត់ថាមានអីអានឹងអាស្រ័យលើបងថាអូនមានទៅអីណាមកដល់តទៅឃើញខាងស្រីគាត់រឿង អត់ទៅច្រើនអត់មានបញ្ហាទេវាតែជាបញ្ហាខាងហៅសៀនវិញគាត់ថាអញ្ចឹងមើលទៅសុខភាពរបស់អូនតន់ជាស្របមូលតិចតឹងមិនកើតទេហើយលាញឡងថាផ្លិចហើយអូនគឺជាពស់ពាន់ឆ្នាំរបួសក្បិកពកបែបហ្នឹងមានអីបញ្ហាប៉ះពាល់ទៅដល់ហ្នឹងទៅអត់បញ្ហាទេម៉ោះយើងទៅចាប់ដួលហៅសៀនទៅពីរនាក់ហ្នឹងគាត់កំពុងតែផលិតបុតជាមួយនឹងគ្នាហើយ